ជំរាបសួរអ្នកសុស្ដីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Khmer GIS Academy អញ្ចឹងខ្ញុំមានវីដេអូមួយដើម្បីយកមកចែកជូនអ្នកនរគ្នាហើយនោះគឺមានប្រិមិត្តរបស់យើងគាត់បានសាកសួរអំពីរបៀបការប្រើប្រាស់ database file នៅលើ ArcGIS Pro គាត់ថាគាត់អាច add database file នៅលើ ArcGIS Pro បានអញ្ចឹងណាអញ្ចឹងគាត់សួរថាមកពីមូលហេតុអ្វីហើយហេតុអីបានគាត់ add ចូលអត់កើតអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនគាត់ថាសម្រាប់ database file ហ្នឹងយើងអាចប្រើនៅក្នុង ArcGIS Pro បានក៏ប៉ុន្តែវាមានលក្ខខណ្ឌណាវាមានដូចដែលយើងដឹងនេះក្នុង ArcMap របៀបនៃការបង្កើត database file វាមាន2ប្រភេទអញ្ចឹង database file វាមាន2ប្រភេទយើងនៅពេលដែលយើង right click នៅលើ folder នេះក្នុង catalog ហើយយកពាក្យ new យើងនឹងឃើញមាន2 database ទី1គឺ file geodatabase មួយទៀតគឺ personal geodatabase ណាអញ្ចឹងយើងអាចប្រើអា2ហ្នឹងមួយណាក៏បានដែរនៅក្នុង ArcMap ប៉ុន្តែជាពួក ArcGIS Pro គឺ personal database នេះគឺអត់ប្រើអត់បានទេអញ្ចឹងមានន័យថាអា file geodatabase នេះវាមាន extension .gdb ហើយនឹង personal geodatabase នេះវាមាន extension .mdb អូខេអញ្ចឹងខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាថាខ្ញុំមាន database 2នេះខ្ញុំបានបង្កើតអាទី1គឺ .gdb នេះគឺជា file geodatabase ហើយ .mdb នេះគឺ personal geodatabase អញ្ចឹងនៅក្នុង personal geodatabase នេះខ្ញុំមាន data មួយចំនួនអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាdatabase ហ្នឹងនៅក្នុង ArcGIS Pro ថាមួយណាប្រើបានមួយណាប្រើអត់បានអញ្ចឹងអា database file geodatabase នេះ .gdb នេះគឺខ្ញុំអត់មានដាក់ data ទេខ្ញុំដាក់តែ mdb នេះអញ្ចឹងយើងទៅបើកមើលនៅក្នុង ArcGIS Pro ទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំ add folder មួយអូខេអញ្ចឹងយើងបើក catalog មក catalog pane យើងចូលមកក្នុង folder របស់យើងចំណុចពេលដែលយើងបើក folder របស់យើងវាមានតែមួយដែលជាក់ស្ដែងវាមាន2ណាអញ្ចឹងវាសរបញ្ជាក់ឲ្យឃើញថាពពួក geodatabase file ដែលមានតម្រង .mdb នេះมันអាចប្រើនៅក្នុង ArcGIS Pro បានទេជាបើសិនយើងមាន database ដែលមានតម្រង .mdb អញ្ចឹងហើយមាន data នៅក្នុងហ្នឹងហើយយើងចង់យក data ហ្នឹងទៅប្រើនៅក្នុង ArcGIS Pro តើយើងធ្វើយ៉ាងម៉េចណាដោយសារនៅក្នុង ArcGIS Pro វាស្គាល់តែពពួក .gdb ទេ .mdb វាអត់ស្គាល់ទេអញ្ចឹងដើម្បីយក data ដែលមាននៅក្នុង MDB នេះទៅប្រើនៅក្នុង ArcGIS Pro យើងត្រូវការ export វាសិនមក export ពីនេះចូលមកក្នុង .gdb នេះមកឬមួយក៏យើង export ជា data save file អីធម្មតាយើងយកទៅប្រើក៏បានដែរអូខេអញ្ចឹងខ្ញុំធ្វើការ import data ចេញពី task 2នេះទៅដាក់ក្នុង task 1ដែលមានតម្រង .gdb ហ្នឹងគេចុច import មក feature class multiple យើងទៅបើក data របស់យើងហ្នឹងមកadd វាចូលទាំងអស់មកអូខេអញ្ចឹងបន្តមកជួយអូខេមកវានឹង import data របស់យើងចូលទៅក្នុង task1.gdb ហ្នឹងហើយអូខេអញ្ចឹងខ្ញុំបាន import data ចេញពី .mdb database ហ្នឹងហើយយើងចូលមកដាក់ក្នុង gdb នេះអូខេអញ្ចឹងនៅក្នុង ArcGIS Pro យើងអាចប្រើ data ហ្នឹងបានហើយដោយសារយើង import វាចេញពីdatabase file ដែលមានតម្រង .mdb នេះហ่ะនេះហើយអូខេអញ្ចឹងយើងចូលមកក្នុង ArcGIS Pro មកយើង add folder បន្តមកយើងឃើញ data នេះដែលយើងបាន import ចេញមកចាប់ពីពេលហ្នឹងទៅយើងអាចប្រើវាបានហើយណាយើងអាចប្រើវាបានហើយ data ហ្នឹងអូខេនេះគឺជាការឆ្លើយសំណួរទៅកាន់គាត់វិញថាបើសិនជាគាត់មាន file ជា database ឬក៏ database ហ្នឹងតែគាត់មិនអាចប្រើបានគឺដោយសារ database របស់គាត់ហ្នឹងអាចជាតម្រង .mdb ហ្នឹងណា .mdb ហ្នឹងមិនមែនជាតម្រង .gdb ហ្នឹងព្រោះ ArcGIS Pro វាអាចប្រើបានតែជាតម្រង .gdb ហ្នឹងទេវាអត់ស្គាល់តម្រង .mdb ទេអញ្ចឹងបញ្ជាក់ឡើងវិញបើសិនជាអ្នកនរគ្នាមាន data ដែលស្ថិតនៅក្នុងតម្រង .mdb ហ្នឹងចង់ប្រើ ArcGIS Pro អ្នកនរគ្នាមាន2ជម្រើសទី1 exportdata នឹងចេញពី .mdb នឹងមកឲ្យចេញទៅជា save file ធម្មតាហើយមួយទៀតយើង export ពី .mdb ទៅកាន់ .gdb ទៅគឺយើងអាចប្រើបានហើយ